បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទនេះគឺជាទិដ្ឋភាពដែលខ្ញុំថតពីត្រើយមកខាងនៃរាជធានីភ្នំពេញបាទគឺនៅត្រើយខាងកើតបាទហើយទេសភាពឬទិដ្ឋភាពដែលបងប្អូនឃើញភ្លើងហ្នឹងគឺបាទនៅត្រើយខាងលិចបាទខ្ញុំឈរនេះគឺនៅត្រើយសុខាសុខាអូតែលណាបាទដោយសារតែថ្ងៃនេះតើអង្គុយលេងនៅត្រើយម្ខាងហ្នឹងហើយបងប្អូនមើលគឺជាទិដ្ឋភាពទាំងស្រុងនៃរាជធានីភ្នំពេញផងយើងបាទហើយភ្លើងពណ៌ស្វាយដែលលើទឹកហ្នឹងគឺស្ទូកគេហ៊ុនសានបាទហើយខ្ញុំថតនេះម៉ោង7ល្ងាចហើយចំណែកឯភ្លើងមួយមួយនេះគឺបងប្អូនខាងអ៊ីស្លាមគាត់មកចតទូកជាប់គ្នាច្រើនគាត់សម្រាប់ពីយប់នោះនឹងពួកគាត់ហើយគាត់ត្រូវការនេសាទដាក់មងដាក់អីចឹងណាបាទហើយនេះគឺតិចស្រួលមែនតែនបាទបងប្អូនប្រជាជនខ្មែរយើងមកអង្គុយច្រើននៅតាមដងទន្លេត្រើយមកខាងនេះដោយសារតែពេលល្ងាចចឹងខ្យល់បក់មកវាតិចបាទព្រោះផ្ទៃទឹកណាបាទទឹកច្រើនហើយថ្ងៃនេះមកអង្គុយលេងបានមួយម៉ោងដែរបាទមួយម៉ោងជាងបាទហើយនោះគឺកោះពេជ្រហើយបាទទៅខាងនោះគឺកោះពេជ្រដែលខ្ញុំថតហ្នឹងបាទហើយភ្លើងពណ៌ស្រស់ស្អាតស្រស់ស្អាតមែនទេបាទសូមអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូនេះបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនណាបាទអរគុណសម្រាប់ការទស្សនា